ខ្សែជីវិតរបស់លោក George Soros George Soros គឺជាមនុស្សម្នាក់ក្នុងចំណោមសប្បុរសជនដំបូងគេនៅលើពិភពលោកដែលបានលះបង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនជាង 32,000 លានដុល្លារដើម្បីផ្ដល់ជូនមូលនិធិដល់ការងាររបស់អង្គការសង្គមស៊ីវិលនៅជុំវិញពិភពលោកគាត់គឺជាស្ថាបនិកនិងជាអ្នកផ្ដល់មូលនិធិចម្បងដល់សាកលវិទ្យាល័យអឺរ៉ុបកណ្ដាលនៅទីក្រុងបាត់ដាផេសដែលជាមជ្ឈមណ្ឌលថ្នាក់តំបន់ឈានមុខគេសម្រាប់ការសិក្សាវិទ្យាសាស្ត្រសង្គមក្រោមការដឹកនាំរបស់គាត់អង្គការសង្គមបើកទូលាយបានគ្រប់គ្រងដល់បុគ្គលនិងអង្គការនានានៅទូទាំងពិភពលោកដែលតស៊ូដើម្បីសេរីភាពក្នុងការបញ្ចេញមតិគណនេយ្យភាពនិងសង្គមដែលលើកកម្ពស់យុត្តិធម៌និងសមភាពគាត់បានផ្ដល់ថ្លៃសាលានិងសកលវិទ្យាល័យសម្រាប់និស្សិតដែលនាំជោគជ័យរាប់ពាន់នាក់ដែលនឹងត្រូវបានគេដកពីឱកាសដោយសារអត្តសញ្ញាណរបស់ពួកគេឬកន្លែងដែលពួកគេរស់នៅការផ្ដល់ជូននេះច្រើនតែផ្ដោតលើអ្នកដែលប្រឈមនឹងការរើសអើងចំពោះពួកគេគាត់បានគាំទ្រក្រុមដែលតំណាងឲ្យប្រជាជនរូម៉ារបស់អឺរ៉ុបហើយអ្នកផ្សេងទៀតបានជំរុញឲ្យមានការឈានមុខគេនៅក្នុងសង្គមដូចជាអ្នកប្រើគ្រឿងញៀនអ្នករកស៊ីផ្លូវភេទនិងអ្នកស្រឡាញ់ភេទដូចគ្នាជាដែរតើលោកសូរុសជាអ្នកណាកើតនៅក្នុងប្រទេសហុងគ្រីឆ្នាំ1930លោកសូរុសបានឆ្លងកាត់ការកាន់កាប់របបណាស៊ីនៅឆ្នាំ1944-1945ដែលជាលទ្ធផលបានសម្លាប់ជនជាតិហុងគ្រីជាង5សែននាក់គ្រួសារជីវិតរបស់គាត់បានរស់រៀនមានជីវិតដោយការទទួលបានឯកសារអត្តសញ្ញាណខ្លែងខ្លាយលាក់បាំងប្រវត្តិរបស់ពួកគេនិងជួយអ្នកដទៃធ្វើឲ្យបានដូចគ្នាក្រោយមកសូរុសបានរំលឹកថាជំនួសឲ្យការចោះចូលនិងជោគវាសនារបស់យើងបានទប់ទល់នឹងកម្លាំងអាក្រក់ដែលខ្លាំងជាងយើងហើយយើងបានតស៊ូយកឈ្នះបានយើងមិនត្រឹមតែរស់រៀនមានជីវិតប៉ុណ្ណោះទេតែយើងអាចជួយអ្នកដទៃបានទៀតផងនៅពេលដែលពួកកុម្មុយនីសបង្រួបបង្រួមអំណាចនៅហុងគ្រីបន្ទាប់ពីសង្គ្រាមលោកសូរុសបានចាក់ចេញពីទីក្រុងបាត់ដាផេសនៅក្នុងឆ្នាំ1944ទៅទីក្រុងឡុងដែលធ្វើការក្រៅម៉ោងជាអ្នកដឹកជញ្ជូនតាមរថភ្លើងនិងជាអ្នករត់តុកពេលយប់ដើម្បីផ្គត់ផ្គង់ការសិក្សារបស់គាត់នៅសាលាសេដ្ឋកិច្ចនៅទីក្រុងឡុងដែលគេហៅថា London School of Economy នៅក្នុងឆ្នាំ1956លោកធ្វើចំណាក់ស្រុកទៅ US ដែលចូលក្នុងពិភពហិរញ្ញវត្ថុនិងវិនិយោគដែលលោកត្រូវស្វាស្វែងរកសំណាងដោយខ្លួនឯងនៅឆ្នាំ1970គាត់បានបង្កើតមូលនិធិការពារហានិភ័យផ្ទាល់ខ្លួនគឺការគ្រប់គ្រងមូលនិធិ Soros Fund Management ជាអ្នកវិនិយោគទទួលបានការជោគជ័យបំផុតនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកសូរុសយកទ្រព្យសម្បត្តិរបស់គាត់បង្កើតអង្គការសង្គមបើកទូលាយ Open Society Foundation ជាបណ្ដាញគ្រឹះដៃគូនិងគម្រោងនៅក្នុងប្រទេសជាង100ឈ្មោះនិងការងាររបស់ពួកគេឆ្លុះបញ្ចាំងពីឥទ្ធិពលលើការគិតរបស់សូរុសអំពីទស្សនវិជ្ជារបស់លោកខាលប៉ូពើដែលសូរុសបានជួបប្រទះនៅសាលាសេដ្ឋកិច្ចទីក្រុងឡុងនៅក្នុងសៀវភៅ Open Society and Its Enemy លោកខាលប៉ូពើសង្គមអាចរីកចម្រើនបាននៅពេលដែលពួកគេអនុញ្ញាតឲ្យមានអភិបាលកិច្ចប្រជាធិបតេយ្យសេរីភាពក្នុងការបញ្ចេញមតិនិងការគោរពសិទ្ធិបុគ្គលវិធីសាស្ត្រមួយនៃមុខងាររបស់ Open Society Foundation Zuru បានចាប់ផ្ដើមការងារសប្បុរសធម៌នៅក្នុងឆ្នាំ1979ដោយផ្ដល់អាហារូបករណ៍ដល់ជនជាតិអាហ្វ្រិកខាងត្បូងស្បែកខ្មៅក្រោមរបបអាផាធីតនៅក្នុងឆ្នាំ1980លោក Zuru លើកកម្ពស់ការផ្លាស់ប្ដូរគំនិតគ្នានៅហុងគ្រីនិងផ្ដល់ថវិកាដល់ទស្សនកិច្ចសិក្សានៅលោកខាងលិចនិងគ្រប់គ្រងដល់ក្រមវប្បធម៌ឯករាជ្យដែលកំពុងរីកចម្រើននិងគំនិតផ្ដួចផ្ដើមដតីទៀតបន្ទាប់ពីការដួលរលំនៃជញ្ជាំងបែកឡាំងលោកបានបង្កើតសាកលវិទ្យាល័យអឺរ៉ុបកាន់ដាលជាកន្លែងមួយដើម្បីជំរុញការគិតពិចារណានៅពេលនោះគំនិតជនបរទេសនៅតាមសាកលវិទ្យាល័យភាគច្រើននៅក្នុងអតីតកាលប្លុកកុម្មុយនីសង្គ្រាមត្រជាក់ចប់
គាត់បានពង្រីកសកម្មភាពមនុស្សធម៌បន្តិចម្ដងបន្តិចម្ដងទៅកាន់ US អាហ្វ្រិកអាមេរិកឡាទីននិងអាស៊ីដោយគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងថ្មីថ្មីជាច្រើនដើម្បីបង្កើតឲ្យមានគណនេយ្យភាពដំណាលភាពនិងសង្គមប្រជាធិបតេយ្យគាត់គឺជាមនុស្សម្នាក់ក្នុងចំណោមអ្នកដែលលេចធ្លោដំបូងក្នុងការរិះគន់សង្គ្រាមប្រឆាំងគ្រឿងញៀននៅដើមទសវត្សរ៍ឆ្នាំ2000គាត់បានក្លាយជាអ្នកគាំទ្រពីក្រៅខ្នងអ្នករៀបការភេទដូចគ្នាទោះបីជាបុព្វហេតុរបស់គាត់វិវត្តតាមពេលក៏ដោយក៏ពួកគេនៅតែបន្តយកចិត្តទុកដាក់និងឧត្តមគតិរបស់គាត់នៃសង្គមបើកចំហការផ្ដល់ជូនរបស់គាត់បានហួសពីមូលដ្ឋានគ្រឹះផ្ទាល់ខ្លួនរបស់គាត់ដែលគាំទ្រដល់អង្គការឯករាជ្យដូចជា Global Witness International Crisis Group ក្រុមប្រឹក្សាអឺរ៉ុប The European Council លើកិច្ចការបរទេសនិង Institute for New Economic Thinking អាយុជាង80ឆ្នាំហើយស៊ូរុសនៅតែសកម្មការងារនិងធ្វើដំណើរជុំវិញពិភពលោកនៅឆ្នាំ2017ស៊ូរុសបានផ្ទេរទ្រព្យសម្បត្តិចំនួន18លានដុល្លាររបស់គាត់ទៅជាអំណោយមួយដែលជាមូលនិធិសម្រាប់ការងារនាពេលអនាគតដែលនាំមកនូវការផ្ដល់សរុបរបស់គាត់តាំងពីឆ្នាំ1984ដល់ជាង30,000លានដុល្លារ